ងបាននៃកូតបត់ចម្រៀងដែលអ្នកចូលចិត្តមែនទេងាយស្រួលណាស់ដោយគ្រាន់តែចូលទៅទស្សនានៅក្នុង page Facebook Official Town Production និងទស្សនា YouTube Town Production Official លោកអ្នកនឹងទទួលបានលេខកូតបត់ចម្រៀងដែលលោកអ្នកពេញចិត្តจินโอนโอนจองรวนในสง่อมสงัน